សូមគោរពជំរាបសួរពុកម៉ែពូមីងបងប្អូនទាំងអស់គ្នាដែលតែងតែចូលចិត្តតាមដានរៀនតាមដានទស្សនាវីដេអូបង្រៀនភាសាចិននៅតាមបណ្ដាញសង្គមបាទ YouTube បាទដែលមេរៀនរបស់យើងនៅថ្ងៃនេះដែលខ្ញុំលើកឡើងគឺពាក្យថាអានចៅបាទយោងតាមឬក៏ធ្វើតាមធ្វើទៅតាមបាទយោងតាមនឹងអានចៅឬហៅខ្ញុំមានជា clear ដើម្បីភ្ជាប់ជាមួយនឹងពាក្យអានចៅនេះឥឡូវយើងនឹងទៅចាប់ផ្ដើមអានចាប់ផ្ដើមរៀន clear នីមួយៗរបស់យើងហើយបងប្អូនទាំងអស់គ្នាត្រូវយក3សភៅកត់បាទពាក្យដំបូងបាទពាក្យសំខាន់របស់យើងគឺអានចៅនេះឯងបកថាយោងតាមឬក៏ធ្វើតាមអានចៅបាទឥឡូវយើងទៅមើល clear របស់វានីមួយៗមានអីខ្លះធ្វើតាមអត្ថន័យរបស់អ្នកបាទឬក៏យើងនិយាយសាមញ្ញថាធ្វើតាមន័យរបស់អ្នកហ្នឹងហើយធ្វើតាមន័យរបស់អ្នកធ្វើតាមន័យរបស់អ្នកឯងហ្នឹងបាទ按照你的意思按照你的意思ធ្វើតាមអត្ថន័យរបស់អ្នកបាទធ្វើតាមន័យរបស់អ្នកបាទអានចៅធ្វើតាមនីតបាទនីតហ្នឹងគឺបកថារបស់អ្នករួចហើយចាំយើងដាក់ពាក្យថា意思ហ្នឹងគឺអត្ថន័យ意思អត្ថន័យនីត意思អត្ថន័យរបស់អ្នកឃើញទេអានចៅធ្វើតាមនីត意思អត្ថន័យរបស់អ្នកបាទយើងត្រូវមើលតម្រងឲ្យច្បាស់នីតហើយចាំយើងថាពាក្យ意思អត្ថន័យរបស់អ្នកបាទឬក៏អ្វីរបស់អ្នកយើងដូរតែពាក្យ意思មកនីតអីចឹងមកឥឡូវយើងទៅ clear បន្តទៀតសូមធ្វើតាមពាក្យសម្ដីរបស់ខ្ញុំបាទ请按照我说的话请按照我说的话សូមធ្វើតាមពាក្យសម្ដីរបស់ខ្ញុំបាទ请បកថាសូម按照ធ្វើតាម我说ខ្ញុំបាទ我说的话បាទអញ្ចឹងខ្ញុំបញ្យល់មួយខ្ញុំ说និយាយតើបកថារបស់ហកហ្នឹងមានន័យថាសម្ដីឬពាក្យសម្ដីហ្នឹងអញ្ចឹងសរុបមកបាទសរុបថាអសតហកបាទគឺមានន័យថាពាក្យសម្ដីរបស់ខ្ញុំអសតហកពាក្យសម្ដីរបស់ខ្ញុំអញ្ចឹងយើងសរុបមក请按照我说的话សូមធ្វើតាមពាក្យសម្ដីរបស់ខ្ញុំបាទអញ្ចឹងខ្ញុំសម្រាយពាក្យឲ្យមួយយើងពាក្យដែលយើងអត់ធ្លាប់ចេះយើងត្រូវកត់មកបាទកត់ផ្សេងមួយមកហើយបកប្រែអ្វីដែលខ្ញុំប្រាប់អញ្ចឹងមកតោះឥឡូវទៅ clear បន្តទៀតធ្វើតាមការធ្វើលើកមុនគឺមានន័យថាធ្វើតាមអ្វីដែលយើងធ្វើការលើកមុនធ្វើមិនឥឡូវយើងធ្វើអញ្ចឹងទៅបាទអញ្ចឹងខ្មែរខ្ញុំដាក់អញ្ចឹងឲ្យចុះបាទធ្វើតាមការធ្វើលើកមុនដែលភាសាចិនបាទអានចៅសាំងឈឺជាប់តអានចៅសាំងឈឺជាប់តធ្វើតាមការធ្វើលើកមុនបាទអានចៅធ្វើតាមសាំងឈឺហ្នឹងគឺបកថាលើកមុនបាទជាប់បកថាធ្វើបាទតហ្នឹងគឺមានន័យទេគឺចុងកន្ទុយប្រយោគរបស់គេគឺដាក់តអញ្ចឹងតែម្ដង请按照上次做的ធ្វើតាមការធ្វើលើកមុនបាទឥឡូវយើងទៅ clear ឧទាហរណ៍ដែលភ្ជាប់ជាមួយនឹងពាក្យអានចៅបន្តទៀត请按照工厂规定请按照工厂规定បាទសូមធ្វើតាមបទបញ្ជារោងចក្របទបញ្ជាឬក៏ការកំណត់ហ្នឹងច្បាប់របស់គេហ្នឹងឈិញបកថាសូមអានចៅធ្វើតាមកងឆាំងគឺបកថារោងចក្រកងឆាំងរោងចក្រគួយទិញហ្នឹងគឺបទបញ្ជាណាបទបញ្ជាឬក៏ការកំណត់អញ្ចឹងកងឆាំងគួយទិញបទបញ្ជារោងចក្រឃើញទេយើងប្រើពាក្យកងឆាំងមុនឬហើយចាំយើងប្រើពាក្យគួយទិញកងឆាំងគួយទិញបទបញ្ជារោងចក្រ请按照工厂规定សូមធ្វើតាមបទបញ្ជារោងចក្របាទឥឡូវយើងទៅ clear បន្តទៀត
កុំធ្វើតាមពាក្យរបស់គាត់បាទពាក្យអានចៅថាតហក់ពាក្យអានចៅថាតហក់កុំធ្វើតាមពាក្យរបស់គាត់បាទពាក្យបកថាកុំអានចៅធ្វើតាមថាបាទគាត់តហក់ហ្នឹងបាទមានន័យថាសម្ដីតគឺបកថារបស់បាទតរបស់ហក់បានថាពាក្យសម្ដីអញ្ចឹងថាតហក់3អក្សរចុងកន្ទុយហ្នឹងគឺមានន័យថាពាក្យសម្ដីរបស់គាត់បាទពាក្យរបស់គាត់នឹងឯងអញ្ចឹងសរុបមកពាក្យអានចៅថាតហក់កុំធ្វើតាមពាក្យសម្ដីរបស់គាត់អញ្ចឹងវីដេអូមេរៀនរបស់យើងថ្ងៃនេះគឺមានតែប៉ុណ្្នឹងឯងបាទសង្ឃឹមថាអ្នកទាំងអស់គ្នាស្ដាប់បានច្បាស់ល្អហើយពេញចិត្តរៀននៃអ្វីដែលខ្ញុំបានបង្រៀនជាច្រើនវីដេអូបាទសឹងតែប្រចាំថ្ងៃបាទគឺមានមេរៀនថ្មីជារឿយជាច្រើនទៀតបាទដើម្បីឲ្យចែករំលែកសូមអរគុណសូមជម្រាបលា